ឥឡូវយើងចូលដល់វគ្គបន្តទៀតឥឡូវនេះគឺយើងចូលទៅដល់វគ្គ Content Your Site បាទឥឡូវនៅពេលដែលយើងចូលមក Content Your Site នេះនៅត្រង់ចំណុចនេះគឺយើងចូលមក copy meta នៅត្រង់ចំណុចនេះណាបាទអញ្ចឹងយើង copy meta នៅត្រង់ចំណុចហ្នឹងមកហើយបន្តមកទៀតគឺយើងចូលមកក្នុង dashboard website របស់យើងមកយើង click យកពាក្យថា appearance យើងយកពាក្យថា editor បាទយើង click យកពាក្យថា editor ហ្នឹងមកអញ្ចឹងនៅពេលដែលយើង click យកពាក្យថា editor យើង scroll វាមករកពាក្យថា sim header នេះមកបាទ sim header បាទអញ្ចឹង sim header នេះ website បងប្អូនគឺត្រូវតែមានទាំងអស់នេះនៅត្រង់ច្រមត្រង់ចំណុចនេះគឺបងប្អូនអាចចុចចូលមកកន្លែង sim header ហ្នឹងមកអញ្ចឹងនៅពេលដែលយើង click ចូលមក sim header យើងត្រូវមើលសង្កេតមើលកន្លែងនេះណាបាទយើងសង្កេតមើលកន្លែងនេះ to contact your site at the meta below the header អូខេនេះកន្លែង header អញ្ចឹងបានន័យថាយើងដាក់នៅក្រោម header អញ្ចឹងនៅត្រង់ចំណុចនេះយើង scroll មកបាទនេះនៅកន្លែងនេះគឺបិទ header កន្លែងនេះគឺបាទបាទអញ្ចឹងនៅត្រង់ចំណុចនេះគឺខ្ញុំចុច enter មួយមក enter ពីរមកហើយខ្ញុំផាសវាចូលណាបាទខ្ញុំ enter មួយទៀតដើម្បីឲ្យចំណាំបាទដើម្បីចំណាំនៅពេលលើក្រោយយើង scroll មកដល់លើក្រោយយើងចង់លុបទៅយើងមិនប្រវត្តិរអអញ្ចឹងខ្ញុំចុចយកពាក្យថា update file ឃើញចឹងនៅពេលដែលខ្ញុំ update file ហើយនៅត្រង់ចំណុចនេះនៅត្រង់ចំណុចនេះគឺយើងអាច claim យើងអាច claim មក website របស់យើងម្ដងទៀតទៅណាបាទយើងអាច claim មកអញ្ចឹងខ្ញុំ copy អា URL ឡាញនេះបាទ copy URL ឡាញនេះមកហើយយើងចូលមកកន្លែងនេះយើង claim វាម្ដងទៀតតាមពិតទៅវា claim ហើយម្ដងហើយប៉ុន្តែយើងចង់ claim វាម្ដងទៀតណាបាទអញ្ចឹងខ្ញុំចុច claim URL មកចំណុចទី2អ្វីដែលយើងត្រូវធ្វើគឺយើងคลิกនៅលើត្រង់ចំណុចនេះ product OAS fit នេះអញ្ចឹងអាកន្លែង product OAS fit ហ្នឹងគឺយើងត្រូវវាយឈ្មោះ domain របស់យើងចូលណាបាទអញ្ចឹងយើងវាយឈ្មោះ domain ចូលហើយយើងវាយ slash តំទៀត fit ណាបាទយើងវាយ fit មក f double e d slash មួយទៀត instant បាទ instant tray មួយណាបាទ tray មួយមក article អូខេអញ្ចឹងយើងវាយប៉ុណ្ណឹងមកណាបាទយើងវាយប៉ុណ្ណឹងហើយយើងថិចនៅលើត្រង់ចំណុចនេះមួយឡើយនេះយើងដាក់ username មកយើងចូលបាទគេឡើយនេះយើងដាក់ password ចូលមកហើយយើង click យកពាក្យថា save បាទយើង click យកពាក្យថា save មកគេអញ្ចឹងយើង save successfully ហើយអញ្ចឹងយើងអ្វីដែលយើងចូលមកធ្វើតទៅមុខទៀតបាទអញ្ចឹងវានឹងនៅពេលដែលយើងចុច save ហើយវានឹង load អញ្ចឹង refresh អញ្ចឹងណាបាទយើង load refresh មកគេយើងនៅពេលដែលយើងចុច save ហើយ load មកដល់កន្លែងត្រង់ចំណុចនេះហើយគឺយើងបាន save OAS fit ហើយបន្តមកទៀតគឺយើងចូលមកយកកន្លែង style បាទយើងចូលមកមើលកន្លែង style ណាអញ្ចឹងនេះគឺជា style ដែលយើងបានបង្កើតមកបាទយើងបង្កើតហើយតាមពិតទៅកន្លែងនេះយើងបង្កើតមកតាំងពីដំបូងអញ្ចឹងនៅពេលដែលយើងបង្កើតហើយហើយគឺយើងចូលមកក្នុងនេះវិញមកហើយយើង scroll មកក្រោមនេះណាបាទយើង scroll មកក្រោមយើងចុចមកយកពាក្យថា instant article បាទយើងចុចមកយកពាក្យថា instant article ហើយនៅត្រង់ចំណុចនេះយើង scroll មកក្រោមវិញណាបាទយើង scroll មកក្រោមវិញយើង click យកពាក្យថា customize មកអូខេអញ្ចឹងកន្លែងនេះគឺ customize គឺយើងបាន customize ហើយហើយបាទយើងបាន customize ហើយអញ្ចឹងពេលដែលយើងចុច customize យើងមើលវា load មកទៀតណាបាទអញ្ចឹងកន្លែងនេះឲ្យវា load ចឹងមកដោយសារតែយើង customize ហើយយើងបាន upload logo upload ឲ្យហើយយើងចុចបិទពេញមកអញ្ចឹងកន្លែងនេះគឺយើងចូលមកយកពាក្យថា click ពាក្យថា next ណាបាទយើង click យកពាក្យថា next មកគេអញ្ចឹងយើង next ហើយឥឡូវយើងដល់វគ្គ submit for review អូខេអញ្ចឹងមុននឹងបងប្អូន submit for review គឺយើងត្រូវនេះសិនណាបាទយើងទៅចូលមើលកន្លែងនេះយើងចូលមើលកន្លែងនេះមកកន្លែងនេះក៏ដាក់ពាក្យថា submit review ដែរយើងអាច submit review នៅកន្លែងក្នុងនេះត្មងក៏បានដែរហើយយើងអាច submit review បាទយើងអាច submit review នៅកន្លែងនេះត្មងក៏បានដែរគេអញ្ចឹងយើងអាច submit review បានពីរកន្លែងក៏ប៉ុន្តែមុននឹងយើង submit review នេះយើងត្រូវតែ you must create add file បាទ list file article អញ្ចឹងមានន័យថាយើងត្រូវតែបង្កើតយើងត្រូវតែដាក់អត្ថបទរបស់យើង update អត្ថបទរបស់យើងឲ្យបាន
pram chỉ muốn sẵn nè bà dương thử đã bật bao dương chưa được không website bao dương ở bàn pram á dương à sam sắp nung dương bật cái tê à sam sắp dương bật cái tê rồi còn dương à chưa mà update video của bà này dương còn là chưa mà update mà chẳng ở vậy đây là nhưng còn là riêng mình nói bằng ôn mà post mấy mà nè post bật bao dương ở bàn thèm tiền mà ok chẳng ở vậy đây dương thử phứ này missing logo chẳng missing logo này cứ dương ở chỗ mà lại style bao dương sạt mềm á chân nhưng mà chất lừa lại nhà default này ok mấy nhà mấy dương bạc ca đang lừa bà chân mấy dương bạc ca đang lừa còn mình tái dương cho mà lại default bà dương cho mà default mình mất khi chân dương cho đó default lấy dương click cho giờ bị than logo chân dương chu logo bao dương mong đồng tiền bà đời sao thì dương missing logo mà nhé bạn chân dương cho upload logo bao dương sạt mềm bà này nhầm chất lửa desktop này, logo dưỡng này logo bao nhiêu này chứ nhầm chất open mà ok chân ở NP để dưỡng upload logo hai ấy cứ dưỡng click dập dịch hạt sale bà để dập dịch sale mà hai dưỡng chất close lại này mà bà dưỡng chất close lại này mà bà chân ở dưỡng scroll lại một lần nữa nhầm chất refresh này mà xem ok lời cư dương ban update logo bao dương hai ấy nè ban update logo bao dương hai ấy khi chăng nơi vẹn một tiết cư dương ở đây để dương thử thư to từ một tiết muốn đừng dương submit for review nè cư dương thử update bot bao dương được trong website nè nè dương thử update bot bao dương được trong post nè update ban prime mà rồi cư dương post mới ở ban prime mà ok chăng xong một con này dương chăm mưa vẹn một tiết nè